ដែលជាបាទធំខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះនៅប្រជុំ3នៃព្រះរតនត្រ័យមានពុទ្ធពធនិងសង្ឃដែលជារតនដល់ដងដំនៅកំពង់ពោះចឹងនៅក្នុងខ្សែអត់នេះយើងមកសិក្សាបន្តណានិយាយតកតងទៅនឹងអវិជ្ជាពោលគឺសេចក្តីល្ងងតែងតែបាត់បង់នៅអរិយសច្ចៈទាំងឡាយមានទុក្ខអរិយសច្ចៈជាដើមណាអញ្ចឹងនៅក្នុងខ្សែអត្ថនេះជាខ្សែអត្ថទី4និយាយតកតងទៅនឹងណាថាអវិជ្ជាតែងតែបាត់បង់នៅទុក្ខសមុទ័យអរិយសច្ចៈណាជាខ្សែអត្ថទី4ប៉ុន្តែនៅក្នុងខ្សែអត្ថមុនយើងបានសិក្សាទុះរបស់កាមទាំងឡាយ10ជាដើមដែលជាហេតុចិត្តដែលជាបរិវាររបស់តណ្ហាតែនៅក្នុងខ្សែវីដេអូនេះយើងសិក្សាបន្តនិយាយតកតងទៅនឹងសមុទ័យអរិយសច្ចៈនេះមានអត្ថ4ប្រការប្រការទី1ព្រះអង្គទ្រង់សម្ដែងថាសមុទ័យនឹងមានអត្ថជាបឋមទី1នឹងគឺអាយុហណដ្ឋមានអត្ថថាប្រជូលបានន័យថាប្រជូលបានជាប្រការមួយចូលជាប្រការមួយនឹងទី2គឺព្រះអង្គទ្រង់សម្ដែងថាទីនានដ្ឋោជាហេតុចិត្តជាប្រការមួយទី3ព្រះអង្គទ្រង់សម្ដែងថាសង្យោគកថាមានសេចក្តីថាប្រកបព្រមជាប្រការមួយហើយព្រះអង្គទ្រង់សម្ដែងទី4ថាបលីពោធថាថោនឹងគឺមានអត្ថថាកង្វល់កង្វាយជាប្រការមួយណាប៉ុន្តែនៅក្នុងខ្សែអត្ថទី4នេះយើងសិក្សាតែមួយទេគឺតកតងទៅនឹងអត្ថទី1ដែលព្រះអង្គទ្រង់សម្ដែងថាអាយុហណដ្ឋោណាអាយុហណដ្ឋោដែលមានថាប្រជូលនឹងជាប្រការមួយដែលប្រែថាប្រជូលនឹងអញ្ចឹងនៅក្នុងសមុទ័យអរិយសច្ចៈនេះដែលព្រះអង្គទ្រង់សម្ដែងថាអាយុនឹងគឺតែងតែប្រព្រឹត្តណាគឺជាបឋមអត្ថរបស់សមុទ័យថាអាយុណដ្ឋោនោះគឺអាយុណដ្ឋោនោះគឺជាលក្ខណៈនៃសមុទ័យអរិយសច្ចៈដែលជាអាយុដែលមាននោះប្រែថាប្រមូលមកប្រជូលប្រមូលមកតណ្ហានោះគឺជាមេកងជាមេពួកដ៏ធំណាបើយើងនិយាយថាអវិជ្ជាជាប្រតិជាប៉ុន្តែតណ្ហានេះគឺជាមេកងជាមេសេនាពលរបស់កងទុកទាំងឡាយទៅហ្នឹងហើយគឺជាមុខការជាណៈតែងតាំង
កងទុកឲ្យសពសត្វទាំងពួងណាប្រមូលមកនៅកងទុកឲ្យសត្វឥតមានឬមុខនៅក្នុងសេចក្តីនេះគឺព្រះអង្គទ្រង់សម្ដែងថាតណ្ហាដែលប្រព្រឹត្តទៅមាន2នៅក្នុងការប្រមូលប្រមូលបញ្ចូលនៅទុកជាកងទុកណដាក់នាំនឹងគឺមេកងទុកនឹងគឺមាន2ចំណុចដែលយើងទី1ហើយក្នុងអត្តទី1នេះចែកចេញជា2គឺទីអត្តតដ្ឋតណ្ហា1ហើយនឹងបរមត្ថតណ្ហា1មានបរមត្ថទេគឺបរដ្ឋបរដ្ឋបរដ្ឋតណ្ហា1យើងនៅក្នុងអត្ថប្រមូលនឹងគឺអាយុហណដ្ឋរនឹងមាន2ប្រការគឺអត្តតថតណ្ហា1ហើយនឹងបរដ្ឋតណ្ហា1អញ្ចឹងនៅក្នុងទីនឹងដែលថាប្រមូលកងទុកជាមេតបជាអ្នកចាត់ចែងឲ្យសត្វមានទុកនឹងគឺតណ្ហាជាអ្នកប្រមុងទី1គឺដែលយើងថាអត្តតថតណ្ហានឹងគឺជាតណ្ហាដែលគឺគិតអំពីប្រយោជន៍ខ្លួនណាគិតអំពីប្រយោជន៍ខ្លួនណាអត្តតថតណ្ហាគឺអត្តតថតណ្ហានេះគឺជាការប្រាថ្នាប្រយោជន៍ដើម្បីខ្លួនឯងណាគឺថានឹងឲ្យមានភោគសម្បត្តិក្តីបរិវារសម្បត្តិក្តីនឹងយុគនៃកិត្តិយសក្តីគឺដើម្បីខ្លួនឯងតណ្ហាដែលប្រាថ្នាដើម្បីប្រយោជន៍ខ្លួនឯងមុខមាត់ខ្លួនឯងនេះព្រះអង្គទ្រង់សម្ដែងថាតណ្ហារបៀបនេះគឺជាអត្តតតណ្ហាតណ្ហាដើម្បីសម្បត្តិដើម្បីចេះដឹងដើម្បីកិត្តិយសគេឈ្មោះមុខមាត់របស់ខ្លួននេះក៏ជាឈ្មោះនៃតណ្ហាតកតងទៅនឹងអាយុហណដ្ឋោដែរនឹងនឹងជាប្រការមួយគឺតណ្ហាសម្រាប់ខ្លួនឯងថាតដ្ឋអត្ថតណ្ហាអត្តតដ្ឋតណ្ហាហ្នឹងទី2ដែលតកតងទៅនឹងបរដ្ឋតណ្ហានឹងគឺតណ្ហាសម្រាប់អ្នកដតីគឺឧទាហរណ៍ជាប្តីជាអញ្ចឹងណាចង់បានទ្រព្យសម្បត្តិមាសប្រាក់នឹងគឺដើម្បីប្រពន្ធរបស់ខ្លួនដើម្បីកូនរបស់ខ្លួនដើម្បីបពុរបស់ខ្លួនដើម្បីគ្នារបស់ខ្លួនមានរបស់ខ្លួនក្រុមរបស់ខ្លួនដើម្បីអ្នកដតីដែលជាមិត្តសម្លាញ់ដែលជាប្រពន្ធជាកូនជាដើមនឹងគឺហៅថាប្រដ្ឋតណ្ហាគឺប្រាថ្នានៅប្រយោជន៍ដល់បុគ្គលដតីជួយទំនុកបម្រុងបុគ្គលដតីបណ្ដាលដែលខ្លួនស្រឡាញ់ពេញចិត្តទាំងប្រមាណមានបុត្រភរិយាសាមីជាដើមជាប្រធានសេចក្តីប្រាថ្នាពីរប្រការនេះបើមិនសម្រេចបើមិនតាមដូចចិត្តតាមដូចបំណងប៉ងប្រាថ្នាក៏ចេះតែកើតទុក្ខរឿយរឿយដូចគ្នាអអន់ស្រពន់ចិត្តសេចក្តីសោកសេចក្តីខ្សឹបខ្សួលកន្ទុកកន្ទែងដូចគ្នាដែរអញ្ចឹងបានគេហៅថាតណ្ហាដែរហ្នឹងការអអន់ស្រពន់ចិត្តប្រសតែសេចក្តីប្រាថ្នាសេចក្តីចង់សេចក្តី
ហួហែងថែរសាស្វែងរកដើម្បីខ្លួនឯងដីដើម្បីអ្នកដតីដីតែតណ្ហាទាំងពីរនេះក្តីគឺជាអ្នកដួចផ្ដាំទោះបីជាមនុស្សក្តីទោះបីជាសត្វក្តីសំបីតែមុខសមោចសំបីតែមុខសមោចដែលវាប្រាថ្នាឲ្យវាមិនចង់បានវាមិនបានដោយចិត្តរបស់វាក៏វាកើតទុក្ខនេះជាសេចក្តីតាមវិស័យរបស់ខ្លួនដែរជាសត្វតូចជាសត្វធំប្រកបតដោយតណ្ហាហើយក៏ទៀងតែនឹងប្រកបដោយទុក្ខភ័យអន្តរាយផ្សេងៗអញ្ចឹងបានបរមគ្រូព្រះតមាសំពុតបរមគ្រូបងឃើញថាលក្ខណៈនៃសមុទ្ទយៈយ៉ាងនេះណាលក្ខណៈនៃសមុទ្ទយៈយ៉ាងនេះបានព្រះបរមគ្រូសម្ដែងថាគឺជាអាយុហនដ្ឋគឺប្រមូលចូលណាប្រមូលចូលប្រកបប្រជុំជាអត្តទី1របស់សមុទ្ទយៈអរិយសច្ចៈណានិញញោមក៏បីបានជ្រាបថាជាអត្តទី1ដែលក្នុងខ្សែអត្តទី4របស់សមុទ្ទយៈនេះយើងរៀនអត្តទី1របស់តណ្ហាថាអាយុហនដ្ឋមានអត្ថថាប្រមូលបញ្ចូលជាប្រការមួយណាប្រមូលបញ្ចូលជាប្រការមួយហើយក៏វាមានប្រមូលបញ្ចូលដើម្បីខ្លួនឯងប្រមូលបញ្ចូលដើម្បីអ្នកដតីដែលយើងថាបែងចែកជាពីរនឹងគឺអត្តតថតណ្ហាតណ្ហាប្រាថ្នាប្រមូលដើម្បីប្រយោជន៍ខ្លួនឯងនិងបរដ្ឋតណ្ហាតណ្ហាដែលប្រាថ្នាដើម្បីប្រយោជន៍អ្នកដតីដែលខ្លួនឯងស្រឡាញ់ពេញចិត្តមានបុត្រភរិយាជាដើមនេះយើងបានព្រះតមាតាមពុទ្ធថាសេចក្តីប្រាថ្នាទាំងពីរនេះប្រមូលទាំងពីរនេះរបស់តណ្ហានេះបើមិនបានសម្រេចហើយរមែងកាត់ទុករឿយៗបានប្រព្រំគូត្រង់សម្ដែងថាជាបឋមអត្តនឹងគឺអាយុហនដ្ឋោការប្រមូលបញ្ចូលជាប្រការមួយនេះជាសមុទ្ទយៈដូច្នេះឯងតែទុកកើតរឿយៗជាងនៅក្នុងខ្សែអត្តទី4ដែលយើងសិក្សាអំពីសមុទ្ទយៈអរិយសច្ចៈអវិជ្ជាតែងតែបាំងណតែងតែបាំងនៅសមុទ្ទយៈនេះគឺជាធัวដែលយើងត្រូវសិក្សាត្រូវរៀនសូត្រព្រោះជាធัวដែលនាំឲ្យយើងប្រព្រឹត្តទៅវិលវល់នៅក្នុងវដ្តសង្សារអញ្ចឹងនៅក្នុងខ្សែអត្តទី4អំពីសមុទ្ទយៈនេះសូមបញ្ចប់តែប៉ុណ្ណេះហើយកុំភ្លេចតាមដានយើងនឹងសិក្សានៅអត្តទី2របស់សមុទ្ទយៈអរិយសច្ចៈគឺតិនានថោហ្នឹងដែលយើងប្រែមកថាជាហេតុណាជាហេតុហ្នឹងយើងចាំសិក្សាបន្តទៀតអញ្ចឹងនៅក្នុងខ្សែអត្តទី4ពីសមុទ្ទយៈនេះសូមបញ្ចប់តែប៉ុណ្ណេះណាសូមក្រាបថ្វាយបង្គំលានិងចម្រើនព្រះទី